ជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយយប់មិញភ្លៀងឥឡូវយើងមកមើលតរេនយើងដែលដើមកំពុងតែឈឺផងហើយក្តាប់វាមាន3សេរីដើមនេះដែរមាន3សេរីឥឡូវឃើញថាសេរីមុននេះប៉ិនពងមន់ប៉ិនកដៃអស់ហើយវាមានអាសេរីនេះមកទៀតហើយវាមានទៅបនឹងបែកអាឈុតទៅបនឹងបែកនេះបែកបាន6 7ថ្ងៃហើយជាប់ណាបងអូយនោះមួយមេឃ10ជាងប៉ិនកដៃអស់ហើយបាទលើនោះវិញប្រហែល30 40ផ្លែនោះមិនទាន់បានតែងមិនទាន់បានកាត់អីចង់មកដើមនេះចង់ទុកចង្អស់ហ្មងមេមើលមកដើមនេះទុកចង្អស់មើលមិនដែរ។